ដល់វគ្គញ៉ាំបាយបាយជាមួយតាជាតិសញ្ញាហើយនឹងពងទាបាយមួយសាច់ឆេញ៉ាំដល់ជាប់ទឹកជ្រោះជ្រាវថាដូចគ្នាអ្នកទេសចរនេះសញ្ញាទេសចរចង់ចាំទេសចរអត់ហើយ